ដែលមានសិស្សចូលរួមទទួលវិញ្ញាបនបត្រនេះជាង100នាក់ផងដែរលោកប៉ិចបូឡែនដែលជាប្រធានអគ្គនាយកក្រុមហ៊ុន Westline Group បានបញ្ជាក់ថានៅកម្ពុជាដើម្បីកំណត់កម្រិតភាសាតាមលក្ខណៈស្តង់ដារនិងអាចប្រើប្រាស់ជាលក្ខណៈអន្តរជាតិដាក់ពាក្យសិក្សាទៅរស់នៅឬក៏ធ្វើការនៅបរទេសបានគឺសិស្សត្រូវតែឆ្លងកាត់ការប្រឡង TOEFL ឬក៏ IEL ចា៎ហើយគូបញ្ជាក់ផងដែរថាសម្រាប់ដើម្បីបញ្ចប់ ថ្នាក់ភាសាអង់គ្លេសនៅសាលារៀន Westline និងសាលារៀន Northline នេះគឺសិស្សតម្រូវឲ្យប្រឡងបញ្ចប់ភាសាអង់គ្លេសទៅតាមវិញ្ញាសាអង់គ្លេសដែលសាលារៀបចំហើយពួកគេក៏តម្រូវឲ្យប្រឡង TOEFL ITP ជាលក្ខណៈអន្តរជាតិដើម្បីបានលិខិតបញ្ជាក់ពីកម្រិត TOEFL របស់គេដោយទទួលស្គាល់ជាលក្ខណៈអន្តរជាតិផងដែរចា៎ ខ្ញុំ យល់ថាសាលារៀន Westline គឺជាសាលាមួយដ៏ល្អ ដោយសារតែលោកគ្រូ អ្នកគ្រូ គាត់សុទ្ធតែមានបទពិសោធន៍ ហើយទាំងកម្មវិធីសិក្សាក៏ល្អដែរ ហើយថែមពីនឹងទៅទៀត ពេលដែលយើងបញ្ចប់ការសិក្សាហើយ យើងបានប្រឡង TOEFL ទៀត អារម្មណ៍សប្បាយរីករាយណាស់ ដែលបានទទួលការបញ្ចប់ការសិក្សានឹងវិញ្ញាបនបត្រនេះ ចំពោះការសិក្សានៅសាលារៀន Westline នេះ ពិតជាល្អខ្លាំងណាស់ ហើយបានផ្ដល់ចំណេះដឹងជាច្រើនសម្រាប់ឲ្យសិស្សានុសិស្សទាំងអស់